អាញាធរផ្ដើមកាត់ក្រៃនិងដកហូតដើមឈើមានហានិភ័យក្នុងរមណីយដ្ឋានអង្គរអាញាធរជាតិអប្សរានៅថ្ងៃសៅរ៍នេះបានបង្ហាញពីសកម្មភាពខ្លះៗរបស់ក្រុមអ្នកជំនាញផ្ដើមកាត់ក្រៃនិងដកហូតដើមឈើមានហានិភ័យក្នុងរមណីយដ្ឋានអង្គរក្រោមហេតុផលដើម្បីធានាសុវត្ថិភាពជូនភ្ញៀវទេសចរបើតាមការចុះផ្សាយរបស់អាញាធរជាតិអប្សរានាថ្ងៃទី27ខែកក្កដាឆ្នាំ2024បានសង្កត់ធ្ងន់ថាក្រុមការងារនាយកដ្ឋានគ្រប់គ្រងទឹកព្រៃឈើនិងហេដ្ឋារចនាសម្ព័ន្ធនៃអាជ្ញាធរជាតិអប្សរាចុះពិនិត្យនិងអនុវត្តវិធានការបន្ទាន់ចំពោះដើមឈើមួយចំនួនដែលមានហានិភ័យនៅរមណីយដ្ឋានអង្គរដើម្បីធានាសុវត្ថិភាពជូនភ្ញៀវទេសចរជៀសវាងគ្រោះថ្នាក់ផ្សេងៗសូមរំលឹកថានេះមិនមែនជាលើកទី1នោះទេដែលស្ថាប័នជំនាញមួយនេះធ្វើសកម្មភាពកាត់ក្រៃនិងដកហូតដើមឈើមានហានិភ័យនៅរមណីយដ្ឋានអង្គរជាក់ស្ដែងគេចាំបានថាកាលពីថ្ងៃទី27ខែមិថុនាអាជ្ញាធរជាតិអប្សរាធ្លាប់ប្រកាសកាត់ដកហូតនឹងក្រៃមែកឈើចំនួន77ដើមក្នុងតំបន់អង្គរដោយផ្ដើមអនុវត្តចាប់ពីដើមខែកក្កដារហូតដល់បញ្ចប់ភារកិច្ចក្រោយមកនៅថ្ងៃទី23ខែកក្កដាអាជ្ញាធរក៏បានប្រកាសកាត់ក្រៃនិងដកហូតដើមឈើចំនួន54ដើមបន្ថែមទៀតដើម្បីធានាដល់សុវត្ថិភាពភ្ញៀវទេសចរសាធារណជនក៏ដូចជាដើម្បីលើកកម្ពស់សោភ័ណភាពនៅតាមដងផ្លូវនិងតាមបរិវេណប្រាសាទក្នុងតំបន់រមណីយដ្ឋានអង្គរនិងតំបន់ដែលគ្រប់គ្រងដោយអាជ្ញាធរជាតិអប្សរាចាប់ពីថ្ងៃចេញសេចក្តីជូនដំណឹងដល់បញ្ចប់ភារកិច្ចដូចគ្នាដើមឈើទាំង54ដើមនោះសុទ្ធសឹងតែជាប្រភេទហានិភ័យស្ថិតនៅបរិវេណប្រាសាទបាយ័នបរិវេណខ្លោងទ្វារខ្មោចខាងត្បូងបរិវេណប្រាសាទបេងមាលាភូមិស្ពានក្អែកភូមិស្រះស្រង់ខាងជើងបរិវេណប្រាសាទលលៃនិងប្រាសាទក្រោលគូព្រមទាំងនៅប្រាសាទបាគងខាងកើតប្រាសាទអន្ទាក់ផងដែរគួរកត់សម្គាល់ថាការបង្ហាញពីសកម្មភាពរបស់ក្រុមការងារអាជ្ញាធរជាតិអប្សរាកាត់ដកហូតដើមឈើនិងកាត់ក្រៃមែកឈើមានហានិភ័យខ្ពស់នៅតាមបរិវេណប្រាសាទនិងទីតាំងសំខាន់ៗក្នុងរមណីយដ្ឋានអង្គរនាពេលនេះធ្វើឡើងក្រោយភ្លៀងធ្លាក់លាយឡំជាមួយខ្យល់បក់បោកខ្លាំងបង្កអបតវហេតុបាក់ដើមឈើនៅមុខខ្លោងទ្វារទន្លេអំសង្កត់បង្កាន់ដៃស្ពានព្រមទាំងរីម៉កម៉ូតូកំពុងធ្វើដំណើរឆ្លងកាត់ថក់យកជីវិតភ្ញៀវទេសចរម្នាក់និងមនុស្ស3នាក់ទៀតរងរបួសធ្ងន់ស្រាលកាលពីវេលាម៉ោង 5:50 នាទីថ្ងៃទី23ខែកក្កដាឆ្នាំ2024ប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ